ទ្រាំតិចទៅជិតដល់ហើយមេក្រុមទីបំផុតមកដល់ហើយអាល់ហ្វាមកដល់ទិសដៅជិតពេកមានអ្នកបោះស្រាយទេគ្មានអីបកកាយទេសើពួកយើងមកដល់ជិតពេកហេតុអីបានជាឯងសែងសាកសពមកតែម្នាក់ឯងកូនក្រុមឯងគ្មានសមត្ថភាពឯងបើគ្មានសមត្ថភាពត្រូវតែជំនួសចោលមិនមែនជាកំហុសពួកគេទេកំហុសទាំងអស់ព្រោះតែខ្ញុំមិនមែនជាអ្នកណែនាំឡើយមកជិត224វិនាទីដូច្នេះត្រូវអង្គ224ដល់មុនមួយបាយជួរប្រាប់មូលហេតុមកហេតុអីយើងមិនគួរជំនួសពួកឯងបើសិនជាឲ្យតែទន់ខ្សោយត្រូវជំនួសចេញតើឲ្យបង្កើនស្មារតីក្រុមល្អមួយដោយរបៀបណាឥឡូវនេះយើងធ្វើបែបនេះថ្ងៃអនាគតតើយើងអាចទុកចិត្តដៃគូយើងបានយ៉ាងម៉េចគ្រប់គ្នាស្ដាប់ឮច្បាស់ដែរទេស្មារតីក្រុមគឺជាអ្វីដែលក្រុមប៉ូលីសពួកយើងត្រូវការកាយសម្បទានិងឆន្ទៈអាចបដិសបដាលបានប៉ុន្តែស្មារតីក្រុមត្រូវតែកាត់ចេញដល់ការប្រឹងប្រែងគ្មាននរណាម្នាក់ល្អឥតខ្ចោះទេដូច្នេះរៀនទទួលយកដៃគូនិងអ្នកក្រុមបង្កប់របស់យើងបំពេញចន្លោះខ្វះខាតទៅវិញទៅមកធ្វើបែបនេះទើបក្រុមប៉ូលីសពួកយើងឈានទៅមុខបានយល់ហើយនៅយល់ហើយ望向天，怀内有使命之意，磨练永未完，一分一秒全为每种场面。回头望昨天，磨练与理想重叠，无惧怕面前每一种挑战，前面悬崖亦要完成目标。每段考验，每段冲线，一切的磨练才能成全着一切重要，才能维持信念。流泪带着血痕，抹掉了，从没有想要他人知。我交出全部心跳，用两手来维系一个信念。និយាយគ្នាយូរហើយម៉ាក់នៅតែគិតស្ដាយថ្លៃបណ្ដាការ50ម៉ឺននោះម៉ាក់មានខ្វល់ពីកូនទេខ្ញុំជាកូនស្រីម៉ាក់ណាឥឡូវមង្គលការរលីខ្ទេចអស់ហើយខ្ញុំនឹងបង្កើតកូននេះឲ្យចិញ្ចឹមគេតាមម្នាក់ឯងពេលនោះម៉ាក់ឲ្យខ្ញុំខ្ចីលុយខ្លះទៅគាត់ខ្វល់តែរឿងលុយមួយមុខគុណគ្រាន់តែនិយាយរឿងខ្ចីលុយក៏ចុចបិទទូរស័ព្ទហួសហេតុណាស់ចាំឲ្យហាយមិនអីទេហេយ៉ាម៉ាក់គ្នាធ្វើឲ្យគ្នាខឹងស្លាប់មិនខានអានអីស៊ីពិតជាបែកគ្នាពិតមែនទេមកពីគ្នាមិនល្អបន្ទោសគាត់ក៏មិនបានតែចាំណាដើម្បីចិញ្ចឹមកូនម្នាក់ត្រូវការ5លានដុល្លារឯងប្រុងធ្វើយ៉ាងម៉េចគ្នាដឹងថាវាមិនងាយទេដូច្នេះតែមិនចង់គិតវាពីឥឡូវនេះតែគ្នាសម្រេចចិត្តហើយដើម្បីអាចចិញ្ចឹមប៊ីប៊ីបានគ្នាត្រូវតាំងចិត្តឲ្យរឹងមាំគ្នាគិតថាឯងមិននឹងមិនអីទេតែត្រូវចាំគ្នានឹងជួយឯងជានិច្ចទោះបីជាគ្នាមិនមែនលុយច្រើនក៏ដោយប៉ុន្តែវាគួរតែជួយសម្រាប់បន្ទុកឯងបន្តិចបន្តួចដែរក្នុងជាតិនេះគ្នាសំណាងបំផុនដែលមានមិត្តល្អដូចឯងមានរឿងអីមិនមែនដាសារឿងគ្នានឹងអីងធ្វើឲ្យឯងឆ្លោះគ្នាទេហ៎បាទដូច្នោះមែនឯងឆាប់លួងគេទៅបាទសិនជាយើងជឿជាក់គ្នាទោះជាមានរឿងអីក៏យើងគ្មានបញ្ហាដែរគ្នារៀបនឹងទៅសុំទោសគេទៅហើយប៉ុន្តែពេលគ្នាទៅឃើញសេចក្តីកំពុងទៅស្អំក្បាលរបស់គេពេលនោះឯងធ្វើម៉េចគ្នាដែរចេញតើឯងធ្វើអីបានតែមិនសមទេឯងជាមិត្តស្រីគេតែនាងត្រឹមជាស្រីហ៊ីលចាងមានចិត្តកាសនៅរៀនហេតុអីក៏ឯងជាអ្នកដែរចេញពួកគេជាមិត្តល្អនឹងគ្នាណាលេងជាមួយគ្នាតាំងពីក្មេងមានអនុស្សាវរីយ៍ជាច្រើនរួមគ្នាសំខាន់ឥឡូវនេះពួកគេជាដៃគូទៀតឯងពិភាក្សារឿងគ្រប់យ៉ាងតែបើគ្នាជាឯងវិញគ្នានឹងនិយាយឲ្យច្បាស់ជាមួយហ៊ីលចាងប្រាប់គេកុំឲ្យទៅស្និទ្ធស្នាលជាមួយស៊ីងចាងប៉ុន្តែគ្នាមិនចង់គេដឹងថាគ្នាមានអារម្មណ៍ប្រចាំគេនោះទេ
ឯងខ្លាចគេដឹងថាឯងយកចិត្តទុកដាក់ចំពោះគេខ្លាំងពេកហើយព្យាយាមគ្រប់គ្រងឯងប៉ុណ្ណោះច្បាស់ដល់ម្លឹងឯងតាមប៉ុណ្ណឹងគ្នាមិនដឹងថាឯងស្រឡាញ់គេដល់ថ្នាក់នឹងទេឯងចង់ជន់ពលិតថែមកជើងទៀតមែនទេហើយគ្នាពិតជាចង់ឈួតហើយហើយសម្ដីនេះគួរតែគ្នានិយាយទៅត្រូវក៏បន្តថាគ្នាមិនបានព្រមានឯងណាបន្លាននៅក្នុងបេះដូងបើឯងមិនដកវាចេញឯងគ្មានថ្ងៃស្រួលក្នុងចិត្តទេស្នាមចំនេះត្រូវគ្នាជាមួយនឹងមុខខ្មែរតែម្ដងពិតជាកំផ្លែងណាមិនមែននិយាយកំផ្លែងទេចាំមិនអើពើនឹងនាងក៏មិនអើពើទៅតែស្ងាត់ស្ងៀមក៏គ្មានអីល្អប្រសើរដែរចាំមិនចង់ធ្វើជាគ្រូជីវិតឯងខ្ញុំអត់ត្រូវការឲ្យនាងជួយបារម្ភទេអោះមិនខ្វល់ពីឯងគឺល្អជាងអេនោះមិត្តប្រុសរបស់ឯងតើមិត្តស្រីឯងមកហើយគេសំនឹងមន្ត្រីប៉ូលីសស្រីនោះអូគ្នាចង់ថាពួកគេទាំងពីរស្លៀកពាក់ឯកសណ្ឋានទៅស្អាតដូចគ្នាអេចណ្ដាយុនមានហេតុអីក៏ចុះចណ្ដាជើងវិញយ៉ាងម៉េចហេតុអីបានជាធ្វើមិនឃើញមិត្តស្រីឯងនៅទៅវិញមិនអីទេក្រាញ់ខំមិនខ្វល់ពីខ្ញុំហ៎តែមើលទៅដូចចំណាច់ចិត្តទេស្រីក៏ធាត់សំអុយ Sorry អង្គថាយើងត្រូវនិយាយគ្នាប៉ុន្តែអង្គកំពុងតែបញ្ញាចាំនិយាយគ្នាពេលក្រោយយ៉ាងម៉េចហើយចាប់កិច្ចការផ្ទាល់ខ្លួនហើយណែយើងកំពុងដាក់លបាត់ណាប្រកថាចង់ឡើងឋានៈខ្លាំងឯងស្រីកន្ធន់ណែមិនកលឿនយ៉ាងនេះយកឡានទៅឲ្យគេជួចជុលហើយឯងឡាននេះគ្មានខូចអីទេចង់លេងកផែនដាក់ខ្ញុំឯងមិនអាចទៅរួចទេខ្ញុំមិនឆេះមិនឆេះមែនណាឡានរបស់នេះស្ថិតនៅក្នុងរយៈពេលធានារ៉ាប់រងពីក្រុមហ៊ុនយកទៅក្រុមហ៊ុនទៅគេជួចជុលឲ្យហើយមិនចឹងប្រាប់អីរបស់នាងឲ្យគេមកជួចជុលទៅអើហៀលចាំងខ្ញុំកំពុងដុតនំប៉័ងចិត្តរួចហើយចាំបន្តិចសិនណាហើយយកខ្លាំងទៅហូបជាមួយអ្នកមីងទៅល្អទេមួយជីវិតខ្ញុំស្អប់នំប៉័ងបំផុតនំប៉័ងនេះឆ្ងាញ់ចាំបន្តិចស្អាតណាស់មែនទេខ្ញុំធ្វើខ្លួនឯងណាមនុស្សជាច្រើននិយាយថាខ្ញុំមានទេពកោសល្យប្តីខ្ញុំក៏គិតអញ្ចឹងដែរលោកញ៉ាំទៅយ៉ាងម៉េចដែរអេប្តីសំឡាញ់ហេតុអីបងមកទីនេះបងនៅក្បែរនេះក៏ចង់យកអូនទៅញ៉ាំបាយបានអាបងអង្គុយចុះសិនមកថ្ងៃនេះឡានអូនមិនដឹងកាត់អីទេហើយហៀលចាំងមកជួយជួសជុលអូនក៏ធ្វើនំប៉័ងខ្លះដើម្បីសងគុណគេទៅអេអូនក៏ធ្វើទុកឲ្យបងដែរនិយាយគ្នាលេងសិនទៅអូនទៅយកឲ្យខ្ញុំចង់សួរឯងរឿងមួយខុសមកខាងងារហើយមិនឆ្លើយទេទោះជាពេលធ្វើការក៏ឯងមិនឆ្លើយនឹងខ្ញុំដែរឯងនឹងថាហេតុអីបានជាអ៊ីស៊ីបញ្ឈប់មង្គលការទេគេក៏ចម្រិតរបស់លោកដែរគេមិនប្រាប់លោកទេដឹងខ្លះដែរប៉ុន្តែមិនហ៊ានសួរគេដែរត្រង់ហើយលោកគេកាន់ដៃគេហើយលោកគេកាន់សំជិញគួយសំជិញមកមកមកចាំមកអង្គុយទៅគួយទៅមិនចាំតែហាពេលព្រឹកទីណាយើងទិញឲ្យអាយរួចហើយហើយប៉និតទឹកដោះគោនេះរួចដែរមិនទាន់ហូតលេទេខារ៉ារ៉ូនីជាមួយនឹងសាច់មន់សុទ្ធពីក្របនំប៉័ងដាក់បើធានីថាពេញចិត្តចង់បំពល់ខ្ញុំទាំងព្រឹកឬក៏យ៉ាងម៉េចយើងធ្វើអញ្ចឹងដាក់អាយធ្វើស្អីអូប្រពន្ធខ្ញុំបានធ្វើស៊ុបជើងមាន់ចាំទុកខ្លះឯងដែរណាអាយ៉ាប្រពន្ធលបងក៏ចង់បំពល់ខ្ញុំដែរមែនទេអាចេះតែនិយាយអាឆុងអាកាត់អីស្គាល់គ្នាជួយមិនកុំប្រាប់ខ្ញុំចឹងខឹងហើយតបដូរឈឺសិនអេណ៎ណ៎ពូអ៊ូនេះយ៉ាងម៉េចអាសរសៃ
អេពូអ៊ូនោះយ៉ាងម៉េចអញ្ចឹងទៅទៅហើយណាហូបទៅហូបទៅហូបទៅបាទហូបទៅតាមសុបាយតាមសុបាយហើយយ៉ាងម៉េចលោកចាញ់ជាបងប្រុសរបស់ឯងមែនទេអូគេប្រកាសជាមានហាត់ផាអ្វីម្យ៉ាងហើយអញ្ចឹងតើបានជាគេក្អេងក្អាងយ៉ាងនេះតាមពិតមកពីមានមេបញ្ជាការជាបងប្រុសសោះប្រយ័ត្នផងបើត្រូវពីនៃឲ្យរត់100ជុំមុនធ្វើការកំសួរថាថៃគួរតែយល់ហើយអ្វីសំខាន់បំផុតនៅក្នុងជីវិតគឺជោគវាសនាលោកចាំនំណាប៉ូឡេអង់នៅក្នុងហាងកាហ្វេទីស្នាក់កាកដាលឆ្ងាញ់ខ្លាំងណាស់ខ្ញុំទិញ2-3រសជាតិមកឲ្យលោកភ្លក់ណាអរគុណលោកប្រធានលោកគួរតែសាកអាហារពេលព្រឹកនោះខ្លះទៅឆ្ងាញ់ហើយតម្លៃសមរម្យថ្នាក់លើបញ្ជូនលោកមកហើយកុំអារម្មណ៍ខ្ញុំពេញចិត្តនឹងការងាររបស់ ASU ខ្លាំងណាស់ជាពិសេសថ្នាក់លើក៏សរសើរលោកដែរបើគ្មានលោកប្រធានក៏គ្មានខ្ញុំដែរគុណសម្បត្តិនេះខ្ញុំទទួលយកសិនទៅចុះបន្ទាប់ពីការសរសើរមានរឿងមួយទៀតដែលលោកគួរតែដឹងទំនាក់ទំនងខ្ញុំនឹងចាំងចិញ្ចានណាខ្ញុំដឹងពីស្ថានភាពបច្ចុប្បន្នរបស់លោកច្បាស់ណាស់គ្មានអ្នកម្នាក់អាចគ្រប់គ្រងអ្នកចំនួនមុនបាននោះទេប៉ុន្តែជួរប៉ូលីសមានរឿងខ្លះដែលខ្ញុំមិនអើពើមិនបានសារថ្មីថ្មីនៅលើអ៊ីនធឺណិតខ្ញុំគិតថាសម្ដីទាំងនោះគ្មានការពិតទេខ្ញុំយល់ខ្ញុំក៏បានអានដល់ផ្ទាល់ដែរមតិជាច្រើនសតតែមានភាពលំអៀងដោយសារតែហេតុនេះយើងត្រូវដោះស្រាយបញ្ហាដោយយកចិត្តទុកដាក់ជាងមុនកុំមើលស្រាលអ្នកប្រើប្រាស់អ៊ីនធឺណិតឲ្យសោះខ្ញុំគិតថាសារតាមអ៊ីនធឺណិតភាគច្រើនមកពីមន្ត្រីរបស់យើងបើសិនជាពួកគេគិតថាលោកធ្វើរឿងមិនស្មើភាពមិនត្រឹមតែប៉ះពាល់ដល់អនាគតរបស់លោកក៏ប៉ះពាល់ដល់ ASU ទាំងមូលផងដែរខ្ញុំមិនចង់ឲ្យបញ្ហានេះបំផ្លាញកេរ្តិ៍ឈ្មោះនិងតម្លាភាពរបស់ ASU ដែលខំកសាងឡើងមកណាអរគុណដែលបានណែនាំសេសាលោកមានពិចារណាផ្ទេចាងជីងសានដែរទៀតខ្ញុំគិតថាវិធីនេះអាចជាវិធីដែលមានប្រសិទ្ធភាពបំផុតដាច់ចោថ្ងៃនេះមិនត្រឹមមកខាត់ត្រឹមរាងកាយប៉ុណ្ណោះទេត្រូវមកខាត់ទាំងផ្លូវចិត្តដាច់ចោអ្នកធ្វើមិនបានល្អនឹងត្រូវពិន័យឲ្យមកខាត់បន្ថែមឈប ជាថ្ងៃអញ្ចឹងមិនក៏លោកចាំងឲ្យពួកយើងហាន់អញ្ចឹងថ្ងៃនេះដល់ក៏ចិត្តដល់មកហាន់នៅហ៎គ្រប់គ្នាធ្វើបានល្អអញ្ចឹងថ្ងៃនេះខ្ញុំថែមបង្អែមខ្លះចែកគ្នាជា2ក្រុមក្រុមដែលឈ្នះនឹងទទួលបានរង្វាន់ពាក់ឯកសណ្ឋានវឹកហាត់តខ្លួនបន្ទាប់មកក្រុមនីមួយៗលីឈើធំពីកំណាត់រត់ឡើងជាកែភ្នំបាទទាំងអស់គ្នាស៊ូឡើងស៊ូស្មារតីរបស់ក្រុមពលិអាកាសយានដ្ឋានតស៊ូទៅមុខទៅមុខស៊ូទៅមុខទៅមុខមានអីខ្ញុំរមកកពើមានអ្នកជួយខ្ញុំទេអស់មិនទេមកអញខាប់ទៅជួយមើលនេះទៅត្រៀមខ្លួនទៅមុខអលឿន ASU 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 មកបើទៅគេមកដែរអាយស្រាប់ដៃឈឺនេះឈឺណាតខ្ញុំតើដំណើរយ៉ាមកហើយជុំជុំជុំសិនរបស់នេះស៊ីចាំខ្ញុំទៅជួយគាត់អូខេកុំបងខំតែបានមកទុកខ្ញុំ
ឲ្យចាប់ឡើងចាប់ឡើងចាប់ឡើងទៅមុខទៅមុខទៅមុខបោះចាប់ឡើងចាប់ឡើងបោះឡោះមានហើយនៅព្រោះទេឡោះបងប្អូនមានរបស់ទេតស៊ូមានទេតស៊ូបងប្អូនត្រូវតស៊ូតស៊ូចេញដំណើរចេញដំណើរតស៊ូចេញដំណើរចេញដំណើរឡើងចេញដំណើរឡើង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 ឡោះលោកវិន10នាទីកន្លះយឺតជាងធម្មតាគិតយ៉ាងម៉េចដែរចំពោះពួកគេថ្ងៃនេះគ្មានអ្វីគួរឲ្យកត់សម្គាល់ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលនោះទោះបីជាក្រុមទាំងពីរត្រូវបានបែកគ្នាក៏ដោយប៉ុន្តែមានរឿងមួយដែលពួកគេអាចរសារបានល្អគឺស្មារតីសាមគ្គីភាពមុននឹងខ្ញុំមកធ្វើជាមេបញ្ជាការនៅ ASU ខ្ញុំបានកំណត់គោលដៅសម្រាប់ខ្លួនឯងសង្ឃឹមថាអាចឲ្យ ASU បដូរដើរតាមការដឹកនាំរបស់ខ្ញុំបន្ថែមលើពីកាយសម្បទានិងមានវិន័យល្អខ្ញុំចង់ឲ្យអ្នករាល់គ្នាបង្កើតស្មារតីក្រុមឲ្យកាន់តែខ្លាំងប៉ុន្តែខ្ញុំនឹងថារឿងមួយអាចបំផ្លាញស្មារតីក្រុមបានគឺការសង្ស័យនិងការមិនទុកចិត្តគ្នាទៅវិញទៅមកខ្ញុំនៅទីនេះដើម្បីប្រាប់អ្នករាល់គ្នាឲ្យបានច្បាស់ប្រសិនបើជាអ្នកណាម្នាក់សង្ស័យលើភាពស្មោះត្រង់របស់ខ្ញុំជាមេបញ្ជាការមានន័យថាខ្ញុំគ្មានសមត្ថភាពមានន័យថាក្រុម ASU មិនដើរលើផ្លូវតែមួយហៀលចាចេញមកនេះមិនចាំបាច់សង្ស័យអ្វីទៀតទេចាងចិញ្ចានគឺជាប្អូនប្រុសពាក់កណ្ដាលរបស់ខ្ញុំលោកវិនសូមរៀបរាប់នៅក្នុងវគ្គជ្រើសរើសតើលទ្ធផលយ៉ាងណាខ្លះក្នុងវគ្គកាយសម្បទាគេទទួលបានពិន្ទុពេញទាំងអស់ក្នុងអំឡុងវគ្គបណ្ដុះបណ្ដាលមូលដ្ឋានការបាញ់កភ្លើងយុទ្ធសាស្ត្រនិងសមត្ថភាពរាងកាយគឺសុទ្ធតែជាប់នឹងទី A ចាប់ពីវគ្គបណ្ដុះបណ្ដាលមូលដ្ឋានរហូតដល់វគ្គបច្ចុប្បន្ននេះតើគេធ្លាប់ទទួលពីនៃរត់ប្រមាណជុំសរុបចំនួន134ជុំថែមទាំងលំហាត់ប្រាណរាងកាយបន្ថែមគឺដូចជាអ្នករាល់គ្នាដែលនៅទីនេះគេបានឆ្លងកាត់ការវឹកហាត់លំបាកជាច្រើនដើម្បីមកឈរនៅទីនេះតើគេបានដាក់ផ្លូវស្រួលជាងអ្នកទាំងអស់គ្នាដែរទេបានដាក់ផ្លូវងាយស្រួលដែរទេខ្ញុំនឹងថាគេតែងតែចង់យកឈ្នះខ្ញុំដែរជាបងប្រកេះដូច្នេះទើបខិតខំប្រឹងប្រែងជាមនុស្សធម្មតាពេលនៅសាលាគេឈ្នះពានរង្វាន់កញ្ចែប្រាក់បន្ទាប់ពីចូលក្នុងជួរប៉ូលីសគេបន្តសិក្សារហូតទទួលបានសញ្ញាបត្របើសិនជានរណាម្នាក់គិតថាគេមិនគួរនៅឬមិនសមនៅក្នុងក្រុម ASU មានន័យថាខ្ញុំជាមេបញ្ជាការមិនល្អហើយឈានជើងចេញមកនិយាយឥឡូវនេះខ្ញុំនឹងដាក់ពាក្យឈប់ភ្លាមមិនឲ្យប៉ះពាល់ដល់ស្មារតីក្រុមរបស់ ASU នោះទេលោកចាំងខ្ញុំមានរឿងចង់និយាយខ្ញុំនឹងហេលចាំងជាប់ក្នុងវគ្គជ្រើសរើសតែមួយឆ្លងកាត់វគ្គបណ្ដុះបណ្ដាលហើយជាប់មកជាមួយគ្នាខ្ញុំបានខំគេប្រឹងប្រែងហ្វឹកហាត់ជាងនរណាទាំងអស់ដូច្នេះប្រសិនបើជ្រើសរើសប៉ូលីសថ្មីឆ្នាំនៅឆ្នាំនេះខ្ញុំនឹងបោះឆ្នោតឲ្យគេខ្ញុំគិតថាអ្នកទាំងអស់គ្នាយល់រួចទៅហើយសាមគ្គីភាពមិនមែនកសាងក្នុងពេលមួយយប់នោះទេសង្ឃឹមថាអ្នកទាំងអស់គ្នាបន្តរក្សាស្មារតីក្រុម ASU យល់ហើយឬនៅយល់ហើយបំពេញជួរមេវិជាការអស្ចារ្យខ្លាំងណាស់
ខ្ញុំស្មានមកដល់ទីខ្ញុំរៀនពីលបងទីខ្ញុំចង់ចាំអ្វីគ្រប់យ៉ាងដែលលបងបាននិយាយមើលទៅខ្ញុំមិនស្ដាយកម្លាំងទេអាចោះសប៊ូក៏សន់នៅសល់ទេអត់មានទេមានណានៅសល់សប៊ូក៏សោះទេយកទៅសបាយណាមែនទេអ្ហាគាត់ហើយគាត់ហើយចឹងលេងតែម្ដងទៅយេនេះនេះនេះ្វីបាត់ថ្ងៃនេះហន់តិចមែនប៉ុន្តែមានន័យជ្រៅជ្រៅមែនទែនណែមិនជាការឈានមួយជំហានធំយ៉ាងនេះកុំប្រាប់តែគ្មានអារម្មណ៍អីតិចនោះមានឬក៏អាចខលអីដែរលោកចាងតាប់ទេហើយលោកចាងមានកាយគ្មានកាយទេតែហ៊ីចាងមានអរគុណលោកនាយខ្ញុំមិនមែនធ្វើដោយសារតំណាក់តំណងរបស់ពួកយើងទេធ្វើក្នុងនាមជាមេវិជ្ជាការ ASU ប៉ុណ្ណោះសមាជិកអង្គភាពយើងម្នាក់ៗមិនអាចបោះបង់ចោលដល់ងាយៗឡើយយល់ហើយណាបាទទៀនឥឡូវគ្រប់គ្នាដឹងថាឯងអស់ចាប់ប៉ុណ្ណាហើយមិនចាំបាច់ប្រកួតនឹងអ្នកដទៃទៀតទេខ្ញុំមិនអាចឈប់បានទេបើមិនប្រឹងយកឈ្នះមិននឹងជាក្អេងក្អាងចាំងទៅមិនត្រឹមតំណែងទេលោកបន្តធ្វើជាស្ត្រីនៅក្នុងក្រីសម័យរបស់ខ្ញុំចាំតែមើលទៅអនាគតរបស់ខ្ញុំនៅក្នុងជួរប៉ូលីសត្រូវតែខ្ពស់ជាងលោកប្រពន្ធសំឡាញ់ផ្លាស់កៅអៅទៅយើងចេញទៅញ៉ាំឲ្យឆ្ងាញ់ឆ្ងាញ់ហេតុអីថ្ងៃនេះមានអារម្មណ៍ល្អម្ល៉េះចាំបងប្រាប់អូននៅពេលក្រោយណាថ្ងៃនេះយើងប៊ូហ្វេម៉ាក់សប្បាយចិត្តណាស់ដែលបំផ្លាញជីវិតកូនប្រុសយើងបើនាងមិននិយាយនាងមានកូនទេគិតថាអាចឈានជើងចូលក្នុងគ្រួសារនេះបានទេស្ងប់អារម្មណ៍សិនទៅសេសាកូនមិនមែនមិនដឹងថានាងបានធ្វើអីទេនាងបានបង្ហោះរូបថតកូននឹងចាំងជីងសាននៅលើអ៊ីនធឺណិតឥឡូវនេះអ្នករាល់គ្នាដឹងថាកូនជាបងប្រុសគេហើយកិត្តិយសរបស់កូននៅជួរប៉ូលីសត្រូវបានបំផ្លាញគ្មានសល់ហេតុអីនៅការពារនាងទៀតគ្មានបញ្ហាទេខ្ញុំអាចដោះស្រាយបានតែកូនដោះស្រាយយ៉ាងម៉េចម៉ាក់តើបានចរិតខុសខើនេះមកពីណាកូនកាន់ជើងប្រពន្ធជើងម៉ាក់ផងគ្មានអីទេម៉ាក់ទៅវិញសិនទៅមើលប្រពន្ធកូនឲ្យល្អខ្ញុំជូនដំណាំហ่ะមិនបាត់ទេម៉ាក់តែខ្លួនឯងបានបងសុំទោសម៉ាក់ធ្វើជ្រុលបន្តិចហើយម៉ាក់បងជ្រុលបន្តិចទេកំភ្លៀងអូនហាក់បន្តិចទៀតណែបងដឹងតើបងដឹងអីទេក
គាត់ថាបងរៀបការនឹងអូនគ្រាន់តែដើម្បីទទួលខុសត្រូវប៉ុណ្ណោះថាមិនមែនគឺមិនមែនហើយគាត់និយាយនៅពេលដែលគាត់ខឹងកុំទុកក្នុងចិត្តអីគាត់និយាយថាអូនបំផ្លាញជីវិតបងតើអូនគ្រាន់តែធ្វើឲ្យបងប្អូនបងត្រូវគ្នាវិញប៉ុណ្ណោះបងដឹងឥឡូវដោះស្រាយចប់ហើយបងដឹងបងដឹងអ្វីអ្វីទាំងអស់ស្អីក៏អូនមិនដឹងអូនឡើងនិយាយជាមួយបងហើយអូនសំឡាញ់អូនសំឡាញ់អូនមិនចង់ឃើញបងទៀតទេក្រាំងថ្ងៃនេះមានកម្មវិធីពិសេសអីហេហើយបងនាំអូនទៅណាទៅដល់អូននឹងដឹងហើយ Baby អេមកវិញហើយហេសួស្តីអ្នកមីងសួស្តីសំសាររបស់ខ្ញុំណាណាអើចូលអង្គុយទៅអង្គុយទៅចាអរគុណអានអ្នកមីងហេចាំថាអ្នកមីងនៅក្មេងហេស្អាតពិតជាដូចពាក្យនិយាយមែនប្រកបហើយឥឡូវអូនដឹងហើយថាហេតុអីបានជាបងកើតមកសង្ហាបែបនេះទុកថាខ្លួនឯងសំណាងហើយអើមើលតែកូនទេដែលសំណាងល្អនោះណាណាស្រស់ស្អាតមើលទៅមានទឹកចិត្តណាអ្នកមីងពូកែមើលតំណែងមិនអីទេស្គាល់គ្នាមិនបានមួយនាទីផងក៏ព្រួតដៃបែកខ្ញុំទៅហើយនេះល្អណាស់នាំគ្នាអង្គុយបន្តិចទៅណាម៉ាក់ចាំអិនហូបឲ្យញ៉ាំចាំខ្ញុំជួយមិនបាច់ទេមីងអាចធ្វើម្នាក់ឯងបានជជែកគ្នាលេងជាមួយអាសានទៅអរគុណអ្នកមីងអូននេះចេះធ្វើម្ហូបតាមពីងកាលមិនថាអូនមិនចេះគ្រាន់តែអូនមិនប្រាប់បងបងដឹងឬអត់អូនបានចូលរួមប្រកួតប្រជែងចុងភៅវែកក្មេងទៀតផងសួរលេងទៀតណាតើអូនឈ្នះពានដូចជាបងដែរទេវ៉ាលុយណាបងពិតជាឈ្នះពានរង្វាន់ច្រើនមែន5 6 7 8ហាហេតុអីបានជាមានតែបងនឹងម៉ាក់ខ្នងរូបអញ្ចឹងក្រែងបងមានបងប្រុសជាបលីនៅ ASU ដែរចាំបងបោះស្រាយទៅពេលក្រោយចុះហឺហូនេះលកាស្អាតណាស់មិនដាច់ឃើញបងពាក់សោះនេះលកានោះជាកាដូរបស់ប៉ាអាសានឲ្យយឺតពេលចង់ផ្ញើទៅឲ្យគេវិញក៏មិនបានរឿងវែងឆ្ងាយណាស់ត្រៃការពិតទៅគាត់បានសុំឲ្យសិញចាយប្រគល់ឲ្យបងប្រគល់យឺតយ៉ាវក៏វាល្អជាមិនឲ្យអ្វីសោះដែរអើមកញ៉ាំសុបមកឆ្ងាញ់ណាអង្គុយមកអេអ្នកណាគេអញ្ចេះអ្នកណាអ្នកណាគឺខ្ញុំណាអីអ្នកទាំងពីរមកធ្វើអីយើងជួបគ្រូទាំងស្បែកដៅណាអាសាយកទៅយ៉ាងទៅអរគុណសួស្តីអូសួស្តីណាណានេះគឺប្អូនចដូនមួយនិងបងចដូនមួយត្រូវជានាងចដូនមួយអ៊ំចដូនមួយអាសាស្រស់មែនហើយមែនហើយអរគុណអើសុបត្រជាក់ហើយប្រញាប់ទៅញ៉ាំទៅតាន់នៅក្ដៅចាំមិញដូអោយមិនអីទេកាលពីលើកមុនម្នាក់នោះជាមិត្តរួមការងារគេទេត្រូវហើយជាងខំតែគិតខុសអើអ្នកទាំងពីរចេញទៅវិញហើយហ៎ចាំខ្ញុំជួបដំណាយណាយើងចាំញ៉ាំបាយពេលល្ងាចដែរមិនធ្វើសម្រាប់អ្នកទាំងពីរទេមិនបានប្រាប់មុនផងចាំពេលក្រោយទៅតែតែឥឡូវឃ្លានណាស់មិនអីទេតាតាតានាំគ្នាញ៉ាំមុនមកតាមិញទៅហើយណាបាយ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 ណាបាយបាយអើចាក់ដឹងរឿងមួយតើបងបាននាំសិនចាយមកជួបគ្រូសាស្ត្របងដែរទេបងធ្លាប់នាំនាងទៅហាងជិនជើញ៉ាំបាយពេលល្ងាចកាលពីមុនម្ដងដែរបងមិនគិតថាសិនចាយអាចមានអារម្មណ៍លើបងឬក៏អត់ទេគ្មានផ្លូវទេបងនៅស្រឡាញ់មនុស្សស្រីតាកុំនិយាយលេងអីនោះគឺអ្វីដែលបងគិតមនុស្សស្រីអាចមិនគិតដូចគ្នាកថាបានយើងស្គាល់គ្នាតាំងពីនៅក្មេងពេលនោះនាងគឺជាស្រីកថនម្នាក់បងចាត់ទុកនាងដូចជាបងស្រីតែប៉ុណ្ណោះបើសិនជាអូនចង់ប្រច័ណ្ឌជាមួយនារីគួរតែប្រច័ណ្ឌជាមួយនឹងអ៊ីស៊ីតើក្មេងសំអុយនោះចរិតដូចជាស្រីជាង
ចៅសំឡាញ់យើងកំពុងហោះទៅផ្ទះជួបម៉ាក់ចៅវិញហើយជីរំភើបណាសូមស្វាគមន៍សូមស្វាគមន៍ថងថងកូនចូលចិត្តញ៉ាំនំទាំងនេះកូនយកទៅញ៉ាំលើជន់ហោះទៅណាអញ្ចឹងអរគុណហើយមីហោះនៅទីនោះថែរក្សាខ្លួនកុំឲ្យដួលទៀតណាខ្ញុំនឹងថែខ្លួនអរគុណមែនហើយថងថងកូនប៉ានេះជាឱកាសដ៏កម្រប៉ាចង់ជួបកូនឲ្យបានយូរថងថងអាអ៊ីងហាថាដូចកុំហោះថងថងប្រាប់ខ្ញុំថានាងចាក់ចេញថ្ងៃនេះមិនមកមិននឹងបានខ្ញុំមិនចាក់ចេញទៅមិត្តភ័ក្ដិនៅហុងកុងទេមិត្តនោះជាបងឯងយេសឯងដឹងអត់ឯងអាចមានមិត្តថ្មីច្រើនទៀតនៅទីនោះខ្ញុំស្អប់បំផុតពាក្យថាលីឯលើកដល់ពេលធំឡើងហើយខ្លាចជាក្មេងស្រីឯករាជ្យហើយបងមានកាដូឲ្យឯងធានាថាថងថងនឹងចូលចិត្តពាក្យអានេះហើយពួនមនុស្សតកកតែត្រូវចាំថានៅពេលដែលពួនមនុស្សតកកថតរូបផ្ញើបងមើលឲ្យច្រើនច្រើនមកណាអូខេតាជាងសាន់តិចទេចូលចិត្តអានពណ៌បៃតងទៀតណារួចស្រាញ់សំនឹងឯងតែម្ដងតាជាងថតរូប1 2ញញឹមណែខ្លាចជាមិត្តនឹងគ្នាតាំងពីណាជាការសំងាញ់ចង់ចាំអ្វីដែលបងបានបង្រៀនទីចាប់ផ្ដើមខ្ញុំស្រឡាញ់ប៉ាប៉ាយឺតពេលហើយតោះយើងទៅអាប់មួយបងនឹកឯងស្លាប់មិនខានអរគុណដែលបានជួយគាំទ្រអរគុណបងនឹងមិនជួយនិយាយទីនោះថងថងមិនព្រមទទួលយកខ្ញុំទេរឿងប៉ុណ្ណឹងមិនបាច់គុណស្រ័យអីទេថងថងជាក្មេងល្អខ្ញុំស្រឡាញ់នាងណាស់ដែរជួយខ្ញុំមួយទៀតបានទេរះសាធនៈតំណងជាមួយថងថងទោះបីមិនសុំឲ្យខ្ញុំធ្វើក៏ខ្ញុំនៅតែតាក់ទងនាងដែរព្រោះថាអ្នកមានស៊ីវ៉ាចង់ឃើញថងថងពេលធំឡើងប៉ុន្តែចង់ប្រាប់លបងថាអ្វីដែលថងថងចង់បានគឺប៉ាប៉ាដែលក្លាហានអាចជំនះរាល់ការលំបាកកូនស្រីទៅវិញហើយទៅសែនឆាយសង្ឃឹមថានាងមិនឆាប់ភ្លេចខ្ញុំទេចុះខ្ញុំក៏ជាឪពុកដែរខ្ញុំយល់ច្បាស់អារម្មណ៍ឯងនៅពេលនេះ
បើកូនមិនធំគិតថាជាកំហុសខ្លួនពេលកូនធំឡើងគិតថាខ្លួនឯងមិនល្អគ្រប់គ្រាន់ប៉ុន្តែទោះយ៉ាងណាយើងនៅតែតាក់ទងតាមទូរស័ព្ទបានមិនថាពេលវេលាកន្លងផុតទៅប៉ុណ្ណាឬទៅដល់កន្លែងណាគ្មានអ្វីអាចផ្លាស់ប្ដូរបានទេស្ដាប់សំឡេងលបងហើយខ្ញុំបានធូនតិចហើយអ្វីដែលគួរឲ្យបារម្ភបំផុតនៅពេលនេះគឺត្រឡប់ទៅ ASU ហើយថតរូបណាស្អាតស្អាតផ្ញើឲ្យកូនស្រីឲ្យបានច្រើនខ្ញុំនឹងព្យាយាមត្រូវប្រឈមមុខនឹងបញ្ហាឈប់រត់គេចទៅជួបពេទ្យចិត្តសាស្ត្រព្យាបាលក្រុមមន្ត្រីកំពុងតែរងចាំឯងណាអរុនសុស្ដីអរុនសុស្ដីមានភារវកម្មនៅអឺរ៉ុបទៀតហើយមិនជិះពីរថភ្លើងក្រំនៃទីក្រុងឡុងមែនទេមានមនុស្សស្លាប់ច្រើនណាមែនក៏អីមាននេះនេះទីក្រុងឡុងនឹងកើតអីដែរក៏នឹងមានអ្នកទទួលទេអត់លើកទេមានស្អីទេក៏មិនភ័យខ្លួនឯងណាមើលតាមអ៊ីនធឺណិតទៅថាមានព័ត៌មានថ្មីទេមើលនៅក្នុង IG នាងមិនទទួលប៉ុន្តែនាងមកហៅរូបនៅលើ Facebook មានស្អីទេជួបអរំទៅមិនដែរមិនដែរជួបអរំទៅមានរឿងអីមានរឿងអីអាយ៉ាខ្ញុំរៀបនឹងសុំយន់ពីមិត្តស្រីរបស់ខ្ញុំការពារខ្លួនទៅហើយនេះព្រោះភារវកម្មច្រើនពេកនឹងថ្ងៃនេះមានការវិប្រហាភារវកម្មជាច្រើនពិតមែនប៉ុន្តែសំណងល្អហុងកុងគ្មានអីកើតឡើងនាងកំភៃពេកមានអ្នកជំនាញដោះក្របបែកដូចជាលោកប្រធានវិនទៅហើយត្រឹមសម្បត្តិពួកភារវកម្មគឺងាយដូចជាបកជើងអញ្ចឹងលេវិនតាមពិតទៅខ្ញុំក៏ចាប់អរំវាក់ដោះក្របបែកដែរហេតុអីទើបចាប់អរំដារ៉ាណាខ្ញុំអាចជួយអ្នកដតីបានខ្ញុំអាចធ្វើគ្រប់យ៉ាងបានអញ្ចឹងសិនចៃនឹងខ្លះជាសិស្សចុងក្រោយរបស់លោកវុនមុនពេលចូលនិវត្តន៍ហើយអូឌីមានទំនួលខុសត្រូវច្រើនសុវត្ថិភាពសាធារណៈនៅក្នុងដៃនាងត្រូវគិតឲ្យបានល្អិតល្អន់ណាបើពុតជាចង់ចូលរួមមែនខ្ញុំអាចផ្ដល់ព័ត៌មានដែលខ្ញុំមានទៅឲ្យនាងបានល្អណាស់អរគុណលោកគ្រូខ្ញុំត្រូវទៅហើយបាទតាមសម្រួលចុះណាបាទអបអស់សាទរផងណាណាអង្គុយចុះមានរឿងអីព្រមទៅវិធីជប់លៀងចូលនិវត្តន៍របស់ប្រធានក្រុមវិនរៀបចំរួចហើយណាបន្ទប់អាកករួចហើយនៅបើថាមហើយចំណែកលោកចាស់ក៏បានយល់ព្រមរួចហើយយើងត្រូវតែឲ្យលោកវិនមានអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានណាយេណាណាគ្នាកំពុងនៅឃ្លីននេះចាំអញថៃប្រាប់ហើយថៃរងចាំថ្ងៃឈប់សម្រាកគ្នាទៅជាមួយមិនព្រមគ្មានអីទេគ្នាត្រូវរៀនប្រឈមមុខនឹងវាដោយខ្លួនឯងចាំចាំគ្នាទៅយកឯងពេលប៉និតហើយអូខេទេកុំអីគ្រាន់តែការពិនិត្យធម្មតាប៉ុណ្ណោះឯងមិនបាច់មកទទួលទេក៏បានត្រូវធ្វើជាមាក់ដែលរឹងមាំលើដែរទេប្រយ័ត្នខ្លួនផងជួបគ្នានៅផ្ទះបាយបាយមានរឿងអីហ្នឹងហ៎មុខមករីពេញមួយថ្ងៃទៅហើយរកអប្រុសថោកទាបនោះមិនទាន់ឃើញទេដៃថែបបានជួយស៊ើបអាឆ្កែចចកនោះដៃផ្ទាល់ចុះអាចធ្វើអីវិញអាចធ្វើអ្វីបានទៀតនឹងមានផ្ទៃពោះទៅហើយត្រឡប់ក្រោយក៏បានពេលចាប់អាចង្រៃនោះបានហើយធ្វើយ៉ាងម៉េចទៅអាយដូចជាបងប្រុសបង្ការរបស់ខ្ញុំទោះជាសម្រេចចិត្តធ្វើអីក៏យើងជួយចំណេញមិនចាំបាច់ទេអាចង្រៃនោះត្រូវតែទទួលទោសអុយណាអុយលេងលេងអុយអាចង់ធ្វើអីចៃដែរមែនអុយគុំអាយយោគណាស៊ីមណាស៊ីមមានរឿងកាលណាស៊ីមខ្ញុំមិនអាចស្គាល់គាត់ទេគាត់ស្រាប់តែមកអាប់ខ្ញុំពីក្រោយលោកតែលោកកំពុងហូរឈាមតែពេលសិនទៅលោកមិនអាចទេអរគុណខ្ញុំដឹងថាលោកជាអ្នកណាលោកគឺជា
សូជិនបានមែនទេអតីតមិត្តប្រុសដេរឆានរបស់អានអានណែនិយាយអញ្ចឹងលោកបានជួយខ្ញុំហើយអរគុណអបជាយទេលោកដឹងថាអានអានមានផ្ទៃពោះទេអញ្ចឹងថាបាននឹងចង់ជួបខ្ញុំខ្ញុំបានប្រាប់នឹងច្បាស់ហើយនឹងមានផ្ទៃពោះមិនតាក់ទងអ្វីជាមួយខ្ញុំទេចង់ធ្វើអីលោកដឹងទេថាជប់នោះនាងបានទាត់ចំកន្លែងពិសេសរបស់ខ្ញុំដូច្នេះខ្ញុំក៏កុហកដើម្បីសងសឹកនាងទៅខ្ញុំមិនបាននិយាយខុសលោកទេណាជឿខ្ញុំទៅមួយនេះសម្រាប់អានហានមួយនេះសម្រាប់ជឹងមួយនេះសម្រាប់មេប៊ីជឹងសំទោសខ្ញុំសបត់ថាមិនជួបអានហានទៀតទេសំទោសខ្ញុំពមិនលោកបើគេស្វែងហើយកុំគិតចំណេញទៀតឲ្យសោះមិនចង់ទៀតខ្ញុំនឹងចាប់លោកជាមិនខានខ្លួនសោះផ្ទះហេអាឡូអ៊ីស៊ីមានរឿងអីផ្ទះ18អេប្លុក2ផ្លូវតឡាការហៃលីន30នាទីទៀតតែទីមានអ្នកទៅយកហើយអូខេបាយបាយមានអីកាត់ឡើងមកបានទិញក្រេបេប៊ីប្រទេសរួចបេប៊ីអាងទឹកបេប៊ីកៅអីបេប៊ីនិងរបស់បេប៊ីផ្សេងទៀតតែទីមកដល់ម៉ាយ៉ងអ៊ីបងចង់ធ្វើអីបងនឹងថាវាជាកំហុសធំរបស់បងបងមិនគួរមិនជឿជាក់លើអូនទេបងសន្យាថានឹងធ្វើជាប្តីដ៏ល្អនឹងធ្វើជាប៉ាដ៏ល្អណាបងសន្យាហើយអូខេមានអីកើតឡើងបងមានជំងឺចិត្តស្លាប់អេនៅថ្ងៃនេះបងបានជួបស៊ូជីនបាំងគេបានប្រាប់បងគ្រប់យ៉ាងគេថាអូនស្វឹងហើយក៏ទាត់ចំកន្លែងពិសេសរបស់គេហើយធ្វើគេក្រោកមិនរួចដូច្នេះហើយជួបនោះគេមិនបានធ្វើអ្វីអូននោះទេណាដូច្នេះទៅបងទាំងរបស់ទាំងនេះមករកខ្ញុំថ្ងៃនេះហេអានអានបងមិនដឹងថាធ្វើយ៉ាងម៉េចនោះទេដើម្បីបង្ហាញក្តីស្រឡាញ់របស់បងចំពោះអូននិងបេប៊ីបងគ្រាន់តែចង់ប្រាប់អូនថាបងនឹងប្រើកម្លាំងកាយចិត្តទាំងអស់នឹងពេលវេលាមួយជីវិតនេះដើម្បីមើលថែអូននិងកូនបងក្រោកសិនមកអានអានបងនឹកអូនខ្លាំងណាស់កុំខឹងនឹងបងទៀតអីពូជឹងចិញ្ចឹមកូននៅមើលថែកូនឲ្យល្អទៅបានកូនត្រូវការប៉ាប៉ាតែរឿងរៀបការអូនចង់គិតឲ្យម៉ត់ចត់សិននៅខាងបងទៀតណាអូនមិនបានខាងបងទេអូនមិនចង់ឲ្យបងរៀបការជាមួយអូនដោយសារប៊ីប៊ីទេមិនគ្រាន់តែដើម្បីបេប៊ីទេបងក៏ស្រឡាញ់អូនដែរអញ្ចឹងអូនប្រាប់មកថាហេតុផលអីទើបឲ្យរៀបការបានអូនក៏មិនដឹងដែរមានផ្ទៃពោះធ្វើឲ្យអូនបានយល់រឿងជាច្រើនបើយើងទាំងពីរមិនចាស់ទុំគ្រប់គ្រាន់ឬមិនដឹងពីរបៀបដោះស្រាយជាមួយទំនាក់ទំនងរបស់យើងយល់ល្អកុំបញ្ញាពេងទុកពេលឲ្យអូនទៅណាអូខេបងចាំអូនអរគុណមកឯទីបាទអេសេសាដល់ហើយហ៎បាទម៉ាក់នៅឯណានាងទៅជួបជុំគ្នាកន្លែងមួយនាទីស្ត្រីដើម្បីប្រជុំដូច្នេះហើយទើបប៉ាហៅឯងមកផ្ទះណាខ្ញុំបានលឺមកថាប៉ាត្រូវអ្នកស្រីរੂដែរតែជឿចិត្តទូហើយប៉ានិយាយមែនណាមិនដែលឃើញម៉ាក់ឯងនឹងកូនបែបនេះពីមុនមកទីអាយៀនត្រូវម៉ាក់ឯងតែកំភ្លៀងប៉ាក៏បានដឹងរឿងនេះដែរម៉ាក់ឯងខែតុំស្អីក៏នាងនិយាយមកដែរអត់ទោះឲ្យម៉ាក់ឯងហើយកុំបន្ទោសអាយៀនដែរណាអ្វីគ្រប់យ៉ាងកើតឡើងដោយសារតែប៉ាមិនល្អទើបធ្វើឲ្យរឿងនេះកើតឡើងប៉ាដោះស្រាយរឿងកូននឹងកូនហើយចុះអាយៀនគឺយ៉ាងម៉េចទៅហើយនាងបានផ្លាស់ទៅនៅជាមួយប្អូនប្រុស
ថាចង់បានភាពស្ងៀមស្ងាត់តាមពុតនាងមិនខឹងនឹងម៉ាក់ខឹងខ្ញុំប៉ុណ្ណោះបាទដឹងថាជាតិមានចរិតល្អណាស់ទោះយ៉ាងណាសូម្បីតែមនុស្សប្រកាយយ៉ាងណាក៏គង់តែមានចំណុចខ្វះខាតដែរព្យាយាមសម្រួលគ្នាមួយមួយទៅអូនសំឡាញ់អូនមកវិញហើយអត់ទេខ្ញុំមកយកខោអាវទៅបន្ថែមនិយាយគ្នាសិនបានទេខ្ញុំនឹងបន្តស្នាក់នៅផ្ទះអាឡេងយើងគួរសម្រាប់មួយរយៈបងមិនត្រូវការសម្រាប់ទេណែអូនសំឡាញ់ណែអាជីនបងនឹងថាម៉ាក់ធ្វើបែបនេះចំពោះអូនធ្វើអូនឈឺចិត្តឲ្យបងសុំទោសអូនចំនួនគាត់ផងមិនតាក់ទងម៉ាក់បងទេខ្ញុំគ្រាន់តែមិនចង់គិតរឿងផ្សេងប្រាប់គាត់មិនឲ្យមកទីនេះទេបងសន្យាមិនឲ្យគាត់ធ្វើអញ្ចឹងដាក់អូនទៀតទេខ្ញុំមិនបាននិយាយពីម៉ាក់បងទេលែងខ្ញុំបងគិតថាយើងត្រូវនិយាយគ្នាឲ្យបានច្បាស់មនុស្សពីរនាក់មានទំនាក់ទំនងគ្នាគឺសំខាន់ណាស់អូនអាចនិយាយអ្វីក្នុងចិត្តគ្មានអ្នកណាផ្លាស់ប្ដូរចិត្តខ្ញុំបានទេសូម្បីខ្លួនឯងចាំមកជូនទៅមិនបាច់ទេខ្ញុំជិះតាក់ស៊ីទៅលោកគ្រូមកអង្គុយមកមុននេះសួរខ្ញុំថាហេតុអ្វីខ្ញុំចូល EOD សម្បត្តិនេះគឺជាចម្លើយជាសម្បត្តិសរសេរនៅពេលជ្រះរះបើសិនជាចង់ឲ្យខ្លួនឯងរីកចម្រើនមានរឿងមួយដែលត្រូវផ្លាស់ប្ដូរការជ្រឿងអីឈប់ដាក់សម្ពាធខ្លួនឯងយើងជាមន្ត្រីប៉ូលីសមានបញ្ហាជាច្រើនដែលត្រូវដោះស្រាយជារៀងរាល់ថ្ងៃត្រូវចាំត្រូវចងចាំថាយើងមិនមែនជាស៊ូប៊ឺម៉ែនទេមិនអាចដោះស្រាយរឿងគ្រប់យ៉ាងបានឡើយនាងដាក់ពាក្យធ្វើជាប៉ូលីសដោយសារតែបងប្រុសខ្ញុំគិតថាមានរឿងអកុសលច្រើនណាស់នៅលើពិភពលោកខ្ញុំគ្រាន់តែចង់ជួយមនុស្សបន្ថែមប៉ុណ្ណោះខ្ញុំដឹងថានាងប្រឹងប្រែងហើយខ្ញុំថាលោកគ្រូហើយនាងត្រូវតែស្ដាប់ហើយធ្វើតាមខ្ញុំយល់ទេខ្ញុំយល់ហើយលោកគ្រូចង់ថាបើខ្ញុំត្រូវការជំនួយត្រូវចេះស្វែងរកអ្នកជួយតាមមែនទេហើយគំត្រាំម្នាក់ឯងត្រូវចាំបើសិនជាស្ថានភាពគ្រោះថ្នាក់ខ្លាំងត្រូវដឹងពីវិធីលះបង់ទទួលស្គាល់ដែលកំណត់សមត្ថភាពរបស់ខ្លួនឯងក៏ជាផ្នែកនៃជំនាញរបស់ពួកយើងដែរមិនថា ASU ឬ EOD ទោះក្នុងកលៈទេសៈណាក៏ដោយយើងត្រូវដឹងពីរបៀបរៀបចំខ្លួនឯងឲ្យសមនឹងស្ថានភាពបំផុតដើម្បីការពារសុវត្ថិភាពប្រជាពលរដ្ឋឆ្លត់ត្រង់ខ្ញុំជាច្បាស់ហើយនឹងចង់ចាំវាទុកអូមកបបិចភ្នែកនាងមកចាប់ការសិក្សាថ្ងៃនេះទៅហើយខ្ញុំពេញចិត្តនឹងការបបិចភារកិច្ចរបស់នាងហ៊ាននិយាយថាក្រុមប៉ូលីសអាកាសយានមានអ្នកស្នងតំណែងហើយក៏ព្រោះតែលោកគ្រូណៃយើងមិនអាចឲ្យលោកគ្រូអាម៉ាមកបានឡើយកំបារម្ភអានសមុទ្រនេះបើសិនជាមានពេលទំនេរកុំភ្លេចអសោះថាហេតុអ្វីបានជានាងខ្លាចជាប៉ូលីសយល់ហើយញ៉ាំបបរសិនទៅឆ្ងាញ់ណាស់ប្រឹក្សាឯប៉ាម៉ាក់មានកម្រោងតាទេអត់ទេម៉ាក់ក៏គ្មានដែរកូនចង់ទៅណាមែនហើយមិត្តភ័ក្ដិរបស់កូនបានទិញពីសិលឹកចូលមើលការប្រគំតន្ត្រីស្ដាច់បុរាណទាំង4ហើយគេស្រាប់តែតរោស៊ីនៅបរទេសបែចង់មើលអាចទៅមើលបានប៉ាម៉ាក់ទៅមើលទេបាត់ភ្លេងបែបបុរាណម៉ាក់ចូលចិនហ្នឹងហើយមានសបុតដល់ទៅ2បានមិនទៅមើលទេប្រកាសខ្ជះជាហើយបាទថ្ងៃស្អែកប៉ាធ្វើការតែមកព្រឹកទេចាំប៉ាក៏បានដែរញ៉ាំរួយត្រៀមខ្លួនទៅធ្វើការកូនមិនក៏ដឹងថាប៉ារបស់កូនមិនធ្វើការថ្ងៃស្អែករឿងប៉ុណ្ណឹងបើកូននឹងវាជារឿងងាយទេម៉ាក់មែនហើយម៉ាក់លើកមុនម៉ាក់សុំកាពីគូព្រេងខ្ញុំនឹងចាំបាន
ប៉ុន្តែម៉ាក់មានអារម្មណ៍ថាកូនមានចេតនារៀបគម្រោងនេះដើម្បីឲ្យពួកយើងដូចជាចេញមុខពេកហើយបើសិនជាប៉ាម៉ាក់ជប់ជុំគ្នាវិញពេលនេះខ្ញុំសប្បាយបំផុតណាម៉ាក់កុំគិតពីរឿងផ្សេងអីស្អែកនេះស្លៀកពាក់ឲ្យស្អាតតស៊ូដើម្បីសេចក្តីសុខម៉ាក់ហឹមសុំទោសស្ទះក្នុងផ្លូវក្រោមនេះមិនអីទេខ្ញុំទៅមកដល់ដែរតាយើងអូអូគ្រីកកជើងហើយអត់ទេអត់ទេមិនអីទេតាយើងខ្ញុំគិតថារឿងនេះបង្ខំមិនបានទេមានរឿងអីខ្ញុំចង់និយាយពីរឿងយើងមិនគិតថាយើងអាចត្រឡប់រកគ្នាវិញបានទេអូសុំទោសមកពីទម្លាប់នៅម្នាក់ឯងជាច្រើនឆ្នាំមកហើយគឺខ្ញុំទេដែលត្រូវសំទុំខ្ញុំគិតខុសខ្លួនឯងទោះយ៉ាងណាយើងស្គាល់គ្នាយូរហើយបើមិនអាចធ្វើជាគូស្នេហ៍ក៏អាចនៅធ្វើមិត្តភក្តិបានដែរត្រូវទីអរគុណអូប៉ុន្តែបើអាចដឹងរឿងគេអាចនឹងទទួលយកការសម្រេចចិត្តរបស់យើងមិនបានខ្ញុំក៏ដឹងដែរថាកូនចង់ឲ្យពួកយើងជុំគ្នាវិញចាំខ្ញុំរកឱកាសនិយាយជាមួយនឹងគេតោះយើងខ្ញុំឮថាគេកំពុងតាក់ទងស្រីម្នាក់គេចូលចិត្តខ្លាំងណាស់កូនធំហើយគួរតែមានជីវិតស្នេហាផ្ទាល់ខ្លួនចឹងហើយណា中挑战，前面悬崖亦要完成目标。每段考验，每段冲刺，一切的磨练，才能成全着一切重要，才能维持信念。流泪带着血痕，抹掉了，从没有想要他人知。我交出全部心跳，用两手来维系一颗信。Yeah.